សួស្តីបងប្អូនជីដូនមួយទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីការមកកាន់ Channel របស់ Admin នៅថ្ងៃនេះ Admin នឹងនាំយកខ្សែភាពយន្តភាគចិនសម័យមួយរឿងដើម្បីយកមកសម្ដែងដែលខ្សែភាពយន្តមួយនេះក៏មានចំណងជើងថា High Than Love ដែលចង់និយាយពីនារីសិស្សសាលាម្នាក់បានលួចស្រឡាញ់បុរសម្នាក់ដែលជាមិត្តភក្តិរបស់បងប្រុសនាងហើយគេតែងតាមមកលេងហ្គេមនៅក្នុងផ្ទះរបស់នាងហ្នឹងណាទើបធ្វើឲ្យកូនចិត្តមួយនេះលួចក្រាស់គេហ្មងទៅលោកក្រៅមកតំណែងតំណងរបស់ពួកគេក៏ចាប់ដើមកាន់ឡើងបន្តិចម្ដងបន្តិចម្ដងចង់ដឹងថាតើស្នេហាបែបយុវវ័យមានរសជាតិយ៉ាងណានោះតោះទៅទស្សនាជាមួយ admin ទាំងអស់គ្នាចាប់ផ្ដើមនៃសាច់រឿងដំបូងយើងក៏បានឃើញនារីសស្អាតម្នាក់នាងមានឈ្មោះថាសាំងជឺនាងគឺជាតួឯកស្រីនៅក្នុងរឿងរបស់យើងនឹងឯងនាងកំពុងតាមមកជួយជញ្ជូនឥវ៉ាន់បងប្រុសរបស់នាងនៅក្នុងឡានតែនាងក៏ចាប់អារម្មណ៍តុក្កតាមួយនៅទីនឹងផងដែរស្រាប់តែគ្រានោះក៏មានបរិសង្ហាម្នាក់បានដើរមកពីក្រោយគេមានឈ្មោះថាតាន់ជេស៊ីហើយគេក៏ជាតួឯកប្រុសរបស់យើងដូចគ្នាគេបានចោទសាំងជឺថាជាចោរលួចឥវ៉ាន់ទៀតផងជាហេតុធ្វើឲ្យសាំងជឺនឹងពិតជាភ័យផ្អើលខ្លាំងព្រោះនាងក៏ស្គាល់ជេស៊ីតាំងពីយូរមកហើយគ្រាន់តែនាងខានឃើញគេមករយៈតែប៉ុណ្ណោះហាមិននឹងស្មានថាជាស៊ីកាន់តែសង្ហាជាងមុនទៅទៀតហើយក្រោយមកសាច់រឿងក៏បានថយក្រោយឲ្យយើងឃើញពីអតីតកាលរបស់សាំងជឺមុនពេលដែលនាងបានជួបជាមួយនឹងជាស៊ីគឺកាលនោះសាំងជឺនាងមានអាយុ14ឆ្នាំនាងសិក្សានៅថ្នាក់ទី8ក៏ប៉ុន្តែរាល់ថ្ងៃសាំងជឺនាងអត់សូវយកចិត្តទុកដាក់ទៅលើការសិក្សានោះទេនាងតែងតែអង្គុយផ្លឹកដោយមិនស្ដាប់ការបញ្យលមេរៀនពីលោកគ្រូនោះឡើយចឹងហើយទើបបានជាសាំងជឺតែងតែទៅលោកគ្រូស្ដីបន្តថែមទាំងឲ្យនាងហៅអាណាព្យាបាលរបស់នាងមកជួបលោកគ្រូទៀតផងដោយសារតែឪពុកម្ដាយរបស់នាងមកស្រឡាញ់ញឹកញាប់ពេកសាំងជឺនាងអត់ហ៊ានប្រាប់រឿងនឹងដល់ម្ដាយរបស់នាងទៀតនោះទេនាងក៏សម្រេចចិត្តឆាតទៅប្រាប់បងប្រុសរបស់នាងឲ្យមកសាលាដើម្បីជួបគ្រូអីអញ្ចឹងណាតែបងប្រុសរបស់នាងគេក៏បដិសេធមិនព្រមមកឯងកាន់តែធ្វើឲ្យសាំងជឺនោះស្អប់បងប្រុសរបស់នាងខ្លាំងមែនតើនៅពេលដែលសាំងជឺមកដល់ផ្ទះវិញនាងក៏បានឃើញម្ដាយរបស់នាងកំពុងតែធ្វើម្ហូបនាងបំរុងនឹងយករឿងដែលលោកគ្រូហៅទៅជួបនឹងយកមកប្រាប់ដល់ម្ដាយរបស់នាងទៅហើយតែម្ដាយរបស់នាងក៏បាននិយាយកាត់ហើយគាត់ក៏បានឲ្យសាំងជឺយកផ្លែឈើទៅឲ្យបងប្រុសរបស់នាងនៅក្នុងបន្ទប់អីអញ្ចឹងណាព្រមតែដឹងថាបងប្រុសរបស់ខ្លួនមកដល់ភ្លាមសាំងជឺពិតជារីករាយខ្លាំងណានាងក៏ប្រញាប់រត់ទៅរកគេយ៉ាងលឿនទៅទៅវិញនៅពេលដែលនាងបើកទ្វារបន្ទប់នាងក៏បានភាំងជាមួយនឹងរូបរាងដ៏ស្រស់សង្ហារបស់បរិសម្នាក់ហើយបរិសម្នាក់ហ្នឹងគឺជាជាស៊ីនឹងឯងកាលនោះគេមានអាយុលើសាំងជឺតែ7ឆ្នាំតែប៉ុណ្ណោះសាំងជឺឃើញគេភ្លាមនាងក៏យល់ច្រឡំថាគេជាបងប្រុសរបស់នាងតែម្ដងព្រោះឯនាងខានជួបបងប្រុសរបស់នាងយូរមកហើយគេអត់ដែរនៅផ្ទះនោះទេគេដេកនៅតែសាលារៀនតែប៉ុណ្ណោះសាំងជឺគេក៏បានសួរទៅកាន់ជាស៊ីថាតើបងប្រុសទៅតកែសម្ភោះមែនទេមិនបានជាមុខរបស់បងផ្លៃខ្លាំងម៉េចស្ដាប់តែគ្រានឹងដែរបងប្រុសរបស់សាំងជឺក៏បានដើរមកគេថែមទាំងហៅបងអូនគេថាស្រីបិសាចតូចទៀតផងកាត់ទៅពីអ្នកបងប្អូនហ្នឹងអត់ចេះត្រូវគ្នាមកយេជួបគ្នាពេលណាខំគ្នាពេលហ្នឹងហ្មងសាំងជឺបានសួរបងប្រុសរបស់នាងថាតើបងប្រុសម្នាក់នោះគាត់ជាអ្នកណាទៅសាំងយានក៏ប្រាប់បងអូនស្រីវិញថាគេជាមិត្តភក្តិរបស់បងឈ្មោះជេស៊ីនៅពេលលើអញ្ចឹងជេស៊ីគេក៏បានដើរមកណែនាំខ្លួនទៅកាន់សាំងជឺដែលធ្វើឲ្យសាំងជឺហ្នឹងឡើងអៀនហ្មងយេកូនម្ដាយហើយឃើញប្រុសស្អាតអត់បានហ្មងអេជាស៊ីគេបានប្រាប់សាំងយានថាបងស្រីរបស់ឯងយកច្រឡំថាខ្ញុំគឺជាឯងតើពួកយើងមានមុខមាត់ដូចគ្នាមែនទេនាងគិតថាខ្ញុំគឺជាឯងទៀតផងហើយសួរខ្ញុំថាតើតកែសម្ផស្សមែនគ្រាន់តែលឺជាស៊ីនិយាយចឹងសាំងយានពិតជាខឹងខ្លាំងពួកគេយល់ថាបងស្រីគេនឹងកំពុងតែចង់មានន័យថាគេអត់ស្អាតអីអញ្ចឹងណាហើយពួកគេទាំងពីរក៏បតាយបតបគ្នាពេញនឹងតែម្ដងបន្ទាប់មកសាំងយានក៏បានយកខោអាវចេញទៅផ្លាស់នៅខាងក្រៅតែសាំងជឿនាងបានខាត់គេនឹងនិយាយគ្នាសិនហើយនាងចង់ឲ្យគេទៅសាលាជាមួយនាងនៅថ្ងៃស្អែកនេះដើម្បីជួបជាមួយលោកគ្រូអីអញ្ចឹងណាតែសាំងយានណាគេអត់ព្រមទេគេក៏និយាយដូចថាស្អែកនេះបងរវល់តែកែសម្ផស្សអញ្ចឹងឯងដោះស្រាយខ្លួនឯងទៅដោយមិនអាចបញ្ចុះបញ្ចោបងប្រុសរបស់ខ្លួនបានណាសាំងជឿក៏ប្រើក្បាច់កូនក្មេងដាក់គេម្ដងដោយនាងបានធ្វើជាស្រក់ទៅភ្នែកម៉ាត់ម៉ាត់ថែមទាំងស្ដាយប្រាប់ម្ដាយរបស់នាងថាសាំងយានបានវាយទៀតអូយីក៏ម្ដាយហើយអីក៏ចេះខ្លាំងម៉ែអត់ចេះខ្មាស់ក្រាស់សោះហ្មងអា
ចំណៃម្ដាយរបស់ពួកគេវិញណានៅពេលលើកូនស្រីសំណប់យំខ្លាំងខ្លាំងអញ្ចឹងគាត់ពិតជាខឹងមែនតើគាត់ក៏ឡើងមកចាត់ការសាងយានថែមទាំងញឹងសុខជាតិរបស់គេអូសចេញទៅក្រៅទៀតផងហើយឯជាស៊ីវិញណានៅពេលដែលឃើញសភាពការអញ្ចឹងគេឡើងហួសចិត្តហ្មងគេក៏មិនហ៊ាននិយាយអ្វីនោះដែរនៅពេលដែលសាងយានចេញផុតសាងជឿក៏បានឲ្យក្រាស់របស់នាងជួយយកกระดาษជូតមាត់ឲ្យនាងតើព្រោះនាងត្រូវការជួយទឹកភ្នែកคล้ายๆរបស់នាងចេញបន្ទាប់ពីសម្លោះអាយ៉ាបាត់បានស្លូបបួហើយនោះសាងជឿក៏បាននឹកឃើញគំនិតមួយនាងក៏សុំឲ្យជាស៊ីនឹងជួយបំឡំខ្លួនធ្វើជាអាណាព្យាបាលរបស់នាងហើយទៅជួបលោកគ្រូនៅថ្ងៃស្អែកនេះអីចឹងណាជាស៊ីស្ដាប់ហើយគេឡើងហួចិត្តហ្មងគេក៏សួរនាងថាតើនាងធ្វើខុសអីមែនទេបានជាខាងសាលាហើយទៅជួបដូចនេះហើយមិនបានជានាងមិនប្រាប់បងប្រុសរបស់នាងតាមត្រង់ហ្មងទៅសាងជឿក៏ប្រាប់ថាមកពីខ្ញុំនឹងឲ្យយកចិត្តទុកដាក់រៀនសូត្រហ្នឹងណាហើយពេលដែលលោកគ្រូហៅសួរសំណួរខ្ញុំបែរជាឆ្លើយអត់ចេញចឹងហើយបានជាគ្រូចង់ជួបអាណាព្យាបាលដូចនេះចង់សួរបងប្រុសជួយខ្ញុំម្ដងទៅណាតែជាស៊ីគេអត់តន់ឆ្លើយយកព្រមនោះទេកំឡុងពេលពួកគេកំពុងតែនិយាយគ្នាហ្នឹងក៏ស្ដាប់តែសាងយានឹងបានចូលមកកាត់ចង្វាក់គេក៏បានដេញឲ្យសាងជឿចេញពីបន្ទប់ភ្លាមមកព្រោះគេត្រូវផ្លាស់ខោអាវបន្តិចនៅពេលលើអញ្ចឹងពួកគេទាំងពីរក៏បាននាំគ្នាចុះទៅក្រោមតែម្ដងនៅពេលមកដល់ក្រោមជាស៊ីបានប្រាប់ទៅកាន់ម៉ាក់របស់សាងជឿថាគេសុំលាគាត់ត្រឡប់ទៅវិញព្រោះគេមានកិច្ចការត្រូវធ្វើជាបន្តអីអញ្ចឹងណាចំណែកសាងយានវិញគេក៏បានលាម្ដាយរបស់គេទៅជាមួយជាស៊ីដូចគ្នាហើយក្រោយមកពួកគេទាំងពីរក៏បាននាំគ្នាចាក់ចេញក៏ប៉ុន្តែសាងជឿនាងក៏បានរត់មកសួរជាស៊ីថាមិនបានជាបងប្រុសទៅវិញលឿនម៉ែបងមិនញ៉ាំបាយសិនទៅតែសាងយានណាក៏ដើរមកនិយាយឲ្យជាស៊ីថាតោះប្រញាប់ទៅកុំយកពេលវេលាឥតប្រយោជន៍ជាមួយក្មេងមកធំពេកព្រោះតែលើអញ្ចឹងភ្លាមសាងជឿក៏ស្ដីឲ្យបងប្រុសរបស់ខ្លួនថាណែខ្ញុំមិនមែនក្មេងមកធំទេណាខ្ញុំមានអាយុ14ឆ្នាំហើយខ្ញុំរៀនថ្នាក់ទី8ចំណែកជាស៊ីលើអញ្ចឹងគេឡើងភ្ញាក់ផ្អើលហ្មងគេស្មានតែនាងមានអាយុតិចតែនាងមានអាយុដល់ទៅ14ឆ្នាំទៅហើយចុះមិនបានជានាងកើតខ្លាំងម៉េចមុនពេលដែលជាស៊ីចាក់ចេញគេក៏បានសួរទៅកាន់សាងជឿថាតើនាងរៀននៅសាលាណាថ្នាក់ណាបន្ទប់ណាអីចឹងទៅសាងជឿក៏ប្រាប់ឈ្មោះសាលានិងបន្ទប់ទៅកាន់ជាស៊ីឲ្យបានដឹងហើយគេក៏បាននិយាយទៅកាន់នាងថាចាំជួបគ្នាពេលក្រោយទៀតណានិយាយរួចគេក៏សុំលាសាងជឿតែម្ដងទៅជាហេតុធ្វើឲ្យនាងគិតថាតើពេលណាបានជួបគេម្ដងទៀតហើយស្អែកនេះតើគេទៅសាលារបស់នាងអត់ណក្រោយមកសាច់រឿងរបស់យើងក៏បានបកមកបច្ចុប្បន្នកាលវិញហើយយើងក៏បានឃើញសាងជឿក៏ពងតាក្រោះពីដេកនាងក៏រៀបចំតុបតែងខ្លួនដើម្បីទៅសាលារៀនផងដែរជួនជាពេលនោះសាងយានគេកំពុងទៅនៅជាន់ក្រោមគេថែមទាំងលេងសើចជាមួយនឹងបងស្រីគេទៀតផងតែមើលទៅសាងជឿដូចជាអត់ចាប់អារម្មណ៍នឹងបងប្រុសរបស់ខ្លួនទេបន្ទាប់មកពួកគេទាំងពីរក៏ញ៉ាំអាហារជុំគ្នាជាមួយនឹងម៉ាក់ប៉ារបស់ពួកគេសាងយានក៏បានសុំខ្ជិលឡានរបស់ប៉ាគេសិនដើម្បីយកទៅដឹកអីវ៉ាន់ហ្នឹងណាពួកគេត្រូវរើទៅស្នាក់នៅក្នុងសាលាជាមួយនឹងមិត្តភ័ក្តិរបស់គេម៉ាក់របស់គេលើចឹងគាត់ក៏និយាយថាប៉ាជាល្អណាពេលនេះកូនផ្លាស់មកនៅជិតសាលារបស់បងឯងហើយចឹងវាងាយស្រួលដើម្បីយកបងចេញពីសាលាផងតែអន្តិតសាងយានហ្នឹងគេក៏ប្រាប់វិញថាខ្ញុំជាសិស្សមហាវិទ្យាល័យមានពេលទៅថែរក្សាសិស្សបឋមឯងសាងជឿលើចឹងក៏និយាយទៅវិញថាខ្ញុំរៀនទី11ឯណាមិនមែនសិស្សបឋមឯងតែសាងយានណាគេមិនចង់ឲ្យបងស្រីរបស់គេរំខានគេនោះទេហើយគេក៏ប្រាប់ប៉ារបស់គេថាគេត្រូវយកឡានទៅដឹកអីវ៉ាន់របស់មិត្តភ័ក្តិគេដែរគ្រាន់តែលើសាងយាននិយាយពីមិត្តភ័ក្តិភ្លាមក៏សាប់តែសាងជឿនឹងនាងបើកភ្នែកឡើងធំធំតែម្ដងនាងក៏យកចិត្តយកថ្លើមបងប្រុសរបស់នាងយ៉ាងលឿនដើម្បីសុំគេទៅជួយអញ្ជើញឯវ៉ាន់អីចឹងណាដែលធ្វើឲ្យសាងយាននឹងឡើងងើឆ្ងល់ហ្មងលុះពេលដែលសាងជឿចេញពីរៀននាងក៏បានទៅសាលារបស់សាងយានដើម្បីជួយជញ្ជូនឯវ៉ាន់ឲ្យគេអូតែសាងយានណាគេក៏ជាប់រវល់លេងហ្គេមនៅក្នុងបន្ទប់គេក៏ប្រាប់ឲ្យនាងនៅរង់ចាំសិនទៅគេចុះមកទទួលឥឡូវហើយគ្រានឹងដែរសាងជឿនាងក៏ក្លាយទៅឃើញឡានប៉ារបស់នាងដែលបងប្រុសនាងយកមកដឹកឯវ៉ាន់ណោះនាងក៏ប្រញាប់រត់ទៅមើលយ៉ាងលឿនហើយវាក៏ជាឈុតដែលយើងបានឃើញការនៅដើមរឿងនឹងឯងស្រាប់តែពេលហ្នឹងជាស៊ីគេក៏បានដើរមកហើយគិតថាសាងជឿនឹងចង់លួចតុក្កតាអីចឹងណាក៏ប៉ុន្តែពេលដែលសាងជឿងាកមកមកជាហេតុធ្វើឲ្យជាស៊ីពិតជាភ័យផ្អើលខ្លាំងណាគេស្មានតានាងជាណាគេការប៉ះទៅជាប្អូនស្រីរបស់
ាំងញៀនសោះក្រោយពីស្គាល់គ្នារួចហើយពួកគេទាំងពីរក៏នាំគ្នាយកអីវ៉ាន់ទៅរៀបចំទុកដាក់តែម្ដងពេលដែលមកដល់បន្ទប់ហើយនោះប្រុសៗនៅក្នុងបន្ទប់គេក៏បានស្វាគមន៍ទៅកាន់សៀងជឺផងដែរជេស៊ីគេក៏បានរៀបកៅអីឲ្យនាងអង្គុយថែមទាំងប្រាប់ឲ្យនាងមកអង្គុយឲ្យស្រួលបួមែអូគេថែមទាំងហៅនាងថាក្មេងតូចទៀតផងតែសៀងជឺក៏ប្រាប់ទៅវិញថាខ្ញុំអត់មែនជាក្មេងតូចទៀតទេពេលលើអញ្ចឹងជេស៊ីក៏ហៅថាក្មេងស្រីវិញម្ដងជាហេតុធ្វើឲ្យសៀងជឺលងអៀនហ្មងអាបានក្រាស់ហើយអញ្ចឹងនិយាយពីថាខ្ញុំខ្ជិលហ្មងកំឡុងពេលនឹងដែរជេស៊ីក៏ប្រាប់គ្រប់គ្នាថាគេដល់ម៉ោងទៅធ្វើការក្រៅម៉ោងហើយហើយគេក៏ឈោងមកយកកាបូបលុយរបស់គេនៅពីមុខសាំងជឺដែលធ្វើឲ្យបេះដូងរបស់នាងស្ទើរទៅហោះទៅស៊ីផលិតទៅហើយមិនតែប៉ុណ្ណោះគេក៏ប្រាប់នាងថាបើសិនជានាងចូលចិត្តតុក្កតាហ្នឹងចឹងនាងយកទៅផ្ទះចោះគេឲ្យនាងអីចឹងណានិយាយរួចជេស៊ីគេក៏សុំលាគ្រប់គ្នាតែម្ដងនៅពេលគេចេញផតសាំងជឺបានលុយចូលគ្រប់គ្នាថាតើជេស៊ីហ្នឹងគេមានមិត្តស្រីនៅហើយតុក្កតាមួយហ្នឹងជារបស់មិត្តស្រីគេឲ្យគេមែនតែគ្រប់គ្នាក៏ប្រាប់ថាអត់ទេគេអត់ទាន់មានមិត្តស្រីនោះទេព្រោះគេជាប់រវល់ការងារច្រើនណានៅពេលលើដូចនេះសាំងជឺនាងពិតជាធូរទ្រាំមែនតែននាងក៏រៀបចំអីវ៉ាន់ត្រឡប់ទៅវិញដោយដកសៀវភៅចេញពីកាបូបហើយក៏យកតុក្កតាញាត់ចូលកាបូបផងដែរដោយសារតាតបានចាប់អារម្មណ៍សាំងជឺនាងក៏ផ្លិចយកសៀវភៅមួយក្បាលទៅជាមួយហើយក៏ផ្លិចវានៅលើតុករបស់ជេស៊ីតែម្ដងនៅពេលដែលនាងមកដល់ផ្ទះនាងក៏បានដេកអានសៀវភៅរឿងមួយក្បាលយ៉ាងមានក្តីសុខអានបណ្ដាអបតុក្កតារបស់ក្រាស់បណ្ដាងាកទៅមើលជេស៊ីវិញគេបានត្រឡប់មកពីធ្វើការវិញហើយតែសាំងយានក៏ប្រាប់ថាមុននឹងប្អូនស្រីរបស់ខ្ញុំបានខំមកប្រាប់ថានាងផ្លិចសៀវភៅលើតុករបស់ឯងចឹងឯងជួយតាក់ទងទៅនាងបន្តិចទៅហើយគេក៏បានចុចខលឲ្យជេស៊ីនិយាយជាមួយប្អូនស្រីរបស់គេផងដែរចំណែកខាងសាំងជឺវិញគ្រាន់តែលើសំឡេងក្រាស់ភ្លាមមកនាងឡើងរំភើបហ្មងនាងក៏ប្រាប់គេថានាងផ្លិចសៀវភៅលំហាត់តែវាមិនសំខាន់អីណាស់ណាទេតែជេស៊ីគេដឹងច្បាស់ហាថានាងប្រកាសជាចង់ឲ្យគេយកវាទៅឲ្យនាងអីចឹងណាគេក៏ប្រាប់នាងថាបើសិនជានាងមិនយកសៀវភៅទៅសាលាទេនោះនាងច្បាស់ជាត្រូវពីនៃរបស់លោកគ្រូជាមិនខានទេឥឡូវចេះចុះស្អែកនេះនាងងើបម៉ោង6មកចាំខ្ញុំនៅចំណតឡានក្រុងមកខ្ញុំនឹងយកវាទៅឲ្យនាងនិយាយរួចគេក៏ដាក់ទូរស័ព្ទចុះតែម្ដងទៅរីឯសាំងជឺវិញគ្រាន់តែលើថាក្រាស់យកសៀវភៅមកឲ្យនាងឡងអំភើបជាងត្រូវឆ្នោតទៅទៀតនាងក៏បញ្ញាប់ដាក់ម៉ោងរោព្រោះខ្លាចគេងខកអីចឹងណាតែមិនដាក់តែម្ដងទេណានាងដាក់តាំងពីម៉ោង5 10នាទីម្ដងម៉ោង5 30នាទីម្ដងហើយនឹងម៉ោង6ព្រឹកហ្នឹងឯងចឹងបានគេថាអ្នកមានស្នេហាធ្វើអីផ្លែផ្លែរហូតតួមិនបានដេកក៏សុខចិត្តដែរឲ្យតាវ៉ាន់ជួបមកគេមិនចឹងឯងលោកប្រឹកបន្ទាប់តួស្រីដ៏ស្អាតស្អាតរបស់យើងនាងក៏បានមកចាំក្រាស់របស់នាងនៅចំណតឡានក្រុងតាមម៉ោងដែលបានកំណត់តែអត់ទាន់ឃើញគេមកដល់នោះឡើយនាងក៏បានរង់ចាំគេយ៉ាងតែអន្ទែងផងដែរហើយសាច់រឿងរបស់យើងក៏ស្លេះនៅត្រឹមនេះចឹងមកចង់ដឹងថាតើក្រាស់របស់តួស្រីយើងនេះមកតាមការណាត់ឬមួយក៏អត់នោះកុំភ្លេចតាមដានជាមួយ admin នៅភាគក្រោយជាបន្តទៀតណាសូមអរគុណសូមជម្រាបលាបាយបាយ